OK សួស្តីឥឡូវយើងចូលដល់ episode ទី3ដោយសារតែបងគិតថាលំហាត់នេះវាពិបាកតិចហើយឯងទៅមកស្គាល់អនុវិទ្យាល័យដំបូងអញ្ចឹងដើម្បីកុំឲ្យមានភាពលំបាកបងនឹងកែលំហាត់ពិបាកឲ្យអញ្ចឹងយកលំហាត់ទី5នេះឯងធ្វើខ្លួនឯងក៏ដែរហើយចាំមើលផ្ទៀងចម្លើយលំហាត់ទី6ផ្ទៀងនឹងបងថាវាដូចអត់អញ្ចឹងណាមិញ10 11 12ចឹងគេមាន3ចំនួន10 11 12គេធ្វើឲ្យឆ្លាស់គ្នាចឹងនោះមានបងប្អូនឯងមានរៀនទី7អត់មានអ្នកគេចូលវិញទី7ទេណាគេអូននេះមែនអឺចាំចាំប្រាប់វាឲ្យមើលវីដេអូបងមកថតដល់ដាក់ឲ្យបងប្អូនបងហើយមើលក្នុង YouTube ធំមែន អឺ ចា ចាំបងតម្លាក់ YouTube បងហើយអាចធ្វើទេចៅនិយាយមកកណ្ដោគេឥឡូវយើង សាសសសអត់ ហ៎ សអត់ សារអីសារអីឥឡូវយើងអានសំណួរគេថ្មីអានេះយើងធំជាងលំហាត់មុនបន្តិចវាមិនទៅធំទេតែយើងព្យាយាមមើលឲ្យផ្ទៀងចម្លើយនឹងបងណាឥឡូវគេថាបើគេរាប់រៀបលេខឆ្លាស់10 11 12គេមាន3លេខហើយគេរៀបវាឲ្យឆ្លាស់ដូចមិញអញ្ចឹងសំណួរទី1គេសួរថាតើគេអាចបង្កើតចំនួន3ហ្នឹងបើឆ្លាស់គ្នាហើយបង្កើតបានចំនួនប្រមាណចំនួនហើយតើចំនួនមួយណាធំជាងគេបំផុតចំនួនមួយណាតូចជាងគេបំផុតអញ្ចឹងសំណួរមាន3ហ្នឹងអញ្ចឹងគេដាក់ចម្លើយមកចម្លើយ អញ្ចឹងបើគេមានលេខ10 11 12អញ្ចឹងយើងឆ្លើយចំនួនទី1ចំនួននៃគេបង្កើតបានចំនួនដែលគេបង្កើតបានមានដូចជាហឹមអញ្ចឹងដូចបងបញ្យល់មុនហ្នឹងអញ្ចឹងអានេះជាចំនួនទី1អានេះជាចំនួនទី2អានេះជាចំនួនទី3 ចឹងយើងធ្វើម៉េចឲ្យឆ្លាស់គ្នាអញ្ចឹងកុំឲ្យវែងយើងយកចំនួនទី1ដាក់ខាងមុខចំនួនទី1លេខប៉ុន្មានលេខ10ចំនួនទី2លេខ11ចំនួនទី3លេខ12ឃើញទេឃើញវាមានមួយសំណុំលេខមួយដុំលេខ2ដុំលេខ3ដុំលេខមួយដុំលេខ2ដុំលេខ3ដុំឃើញទេអញ្ចឹងបើគេមានលេខ3ដុំនឹងហើយ បងឯងយកលេខទី1ដែលជាលេខ10ដាក់ខាងមុខអញ្ចឹងមួយទៀតដែលយកលេខទី10ខាងមួយដែរដាក់ខាងមុខដែរប៉ុន្តែគេឲ្យឆ្លាស់គ្នាឆ្លាស់មិនមកន័យថាម៉េចបច្រាស់អញ្ចឹងបើ11នៅខាងមុខ11មកក្រោយ12នៅក្រោយ12មកមុខឃើញទេអញ្ចឹងលេខ10បងឯងមានហើយ12ក្រោយមកមុខ12 11នៅកណ្ដាលនៅខាងមុខមកក្រោយអញ្ចឹងអនឯងបានលេខដែរឆ្លាស់គ្នាអនឯងយកលេខ1 តែជាលេខ10ដាក់ខាងមុខហើយអញ្ចឹងអនឯងយកលេខ11ដាក់ជាទី2ដាក់ខាងមុខម្ដងបងសេហ្វឺតថមយ៉ាងឲ្យស្រួលមើល11អនឯងយកលេខ11មកហើយអញ្ចឹងអនឯងសល់លេខអីគេខ្លះសល់លេខ10និងលេខ12អញ្ចឹងដាក់តាមលំដាប់មកគឺលេខ10និងលេខ12ឃើញទេជួរនឹងដដែលអនឯងដាក់លេខ11ដដែលប៉ុន្តែគេប្រាប់ថាឆ្លាស់បើ10 នៅកណ្ដាលអនឯងលើកមកក្រោយ12នៅក្រោយអនឯងលើកមកកណ្ដាលអញ្ចឹង11អនឯងមានហើយដូចបងនិយាយអញ្ចឹង12នៅក្រោយលើកមកកណ្ដាល12 10នៅកណ្ដាលលើកមកក្រោយអនឯងធ្វើទូទី1ធ្វើទូទី2នៅសល់ដុំទី3អនឯងធ្វើដុំទី3មកលេខ12អនឯងចាប់លេខ12សល់លេខ10លេខ11អញ្ចឹងអនឯងសេលេខ10មកទៅតុយលេខ11អញ្ចឹង13ឆ្លាស់ ដូចគ្នាអនឯងដាក់លេខ12 10នៅកណ្ដាលឆ្លាស់មកក្រោយឆ្លាស់នៃបច្រាស់11ក្រោយឆ្លាស់មកកណ្ដាលវិញអញ្ចឹង11នៅកណ្ដាល10មកក្រោយអញ្ចឹងអនឯងមានប៉ុន្មានមាន6លេខបង្កើតបានចំនួន6ចំនួនអញ្ចឹងសំណួរទី2គេសួរថាតើចំនួនណាធំជាងគេបំផុតអញ្ចឹងឆ្លើយមកដូចនេះចំនួន ដែលធំជាងគេបំផុតគឺហើយចំនួនដែលតូចជាងគេបំផុតគឺអនឯងគិតវាមានប៉ុន្មានមាន2ខ្ទង់4ខ្ទង់6ខ្ទង់អញ្ចឹងវាខ្ទង់សែនដូចគ្នាប៉ុន្តែសែនគិតថា100000ខ្ទង់100000អានេះ100000កុដ អានេះ110,000អានេះ120,000តើខ្ទង់ហ្នឹងមួយណាខ្ទង់ណាធំជាងគេ ប្រកាសជាខ្ទង់120,000ទេត្រូវទេអញ្ចឹងខ្ទង់120,000 120,000 10អឺ121,000ហើយនឹង121,100មួយណាធំជាងច្បាស់ជា121,100ធំជាងទេត្រូវទេ121,100ធំជាង121,000អញ្ចឹងចំនួនធំជាងបំផុតគឺ121,110ចំនួនដែលតូចជាងគេបំផុតតូចជាងគេបំផុតដូចនិយាយអញ្ចឹងខ្ទង់100,000 100,000 110,000 120,000អញ្ចឹងតូចជាងគេខ្ទង់100,000ហើយខ្ទង់100,000យើងមាន2អញ្ចឹង101,100ហើយនឹង101,200មួយណាតូចជាងប្រកាសជា101,100តូចជាង101,200ត្រូវទេអញ្ចឹងអានេះជាចំនួនតូចជាងគេបំផុត101,112ប៉ុណ្្នឹងហើយអញ្ចឹងបើឯងមើលតន់ហើយ ចុច stop វីដេអូហ្នឹងហើយធ្វើលំហាត់ហ្នឹងខ្លួនឯងក៏បានកត់តាមក៏បានហើយទៀងហើយនឹងចម្លើយរបស់ឯងណាឯងធ្វើការពីម្សិលមិញឬក៏episode មុនភាគមុនហ្នឹងផ្ទៀងមកថាត្រូវឬទេបើខុសទេធ្វើតែថ្មីមក OK ឥឡូវយើងចូលដល់ចំណុចមួយទៀតអញ្ចឹងជួបគ្នានៅepisode ក្រោយ។